សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមណែនាំហ្គេមថ្មីមួយជាស្នាដៃរបស់ខ្មែរមុនដំបូងខ្ញុំចុះឈ្មោះសិនដាក់ដាក់ Mr. Chi ព្រមខ្ញុំដាក់ gaming ដាក់ Mr. Chi ហ្គេមនឹងគឺទៅចាញ់ពេលព្រឹកមិញចាញ់ផ្ទងម៉ោង10នឹងដាក់ឈ្មោះ Mr. Chi ព្រោះតមកភេទប្រុសរំវងមុខយើងចង់មកពងកពើជាការប្រេមុខហើមជាការស្រួយជាការចាក់ក្បាលប៉ោងនិយាយថានេះយើងកំណត់បុគ្គលិកលក្ខណៈហេរ៉ូយើងសិននិយាយទៅរូបរាងក្រៅតមករោមចើមចង់យកអាមិចជីងចាំងអញ្ចើមអូមានជាទៀតអញ្ចើមជាអញ្ចើមស្រួយអញ្ចើមងោហើយក្រពភ្នែកម្ដងដាក់ពឿអីពឿក្រហមភ្នែកធំភ្នែកទូចភ្នែកអីយ៉ាមានក្រពម៉ូនអងភ្នែកលឹបអានេះចិនភ្នែកខ្មៅច្រមុះមានច្រមុះធំច្រមុះស្រួយច្រមុះក្រហមមានច្រមុះជ្រូកទៀតនេះច្រមុះជ្រូកនៅក្រោមមានច្រមុះស្រួយដូចអឺច្រមុះដល់កអាច្រមុះនេះស្រួយមែនទេរួចបោមាត់យោមកមានពុកមាត់មានជាកូមមានពុកមាត់ហេពុកមាត់ដូចលយហ៎យោពុកមាត់អីដឹងលយតាឥឡូវពឿសក់អូសក់មុតសក់ទៅច្រានេះយោកបស្រីណារតូអូមុតសក់យេលយមែទួចិនហ្គេមនេះឈ្មោះស្អីរត់រត់អូហ្វាយអើយដល់ពេលយើងបកកើតអីយកបាក់ទៅវាចាស់គេនេះមានអសក់ខ្មែរណាអសក់អង់គ្លេសហើយគេឲ្យលុយយើងទិញរបស់ទិញអីដែរមិនបងវឹកហាត់ដើម្បីខ្លាចជាអ្នកប្រយុទ្ធដ៏អស្ចារ្យហ្គេមនេះធ្វើដោយក្រុមហ៊ុនស្អី Direct Play និយាយទៅដូចហ្គេមសក់អង្សាវអាហ្គេមដើរបាញ់ប៉ះហ្គេមទើបមិនចេញគេឲ្យជ័យសញ្ញាដើម្បីរើអាវុធមានដាល់ប្រើត្បងក៏ភ្លើងតើឲ្យត្រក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 នោះស្អីក៏ភ្លើងត្រែលបាញ់ដូរអាវុធទៀតនេះអូអានេះមកកន្លែងទ្វារឡើងចុះបាញ់យោក្រុមបថៅក៏ភ្លើងតាណាតាណៃចេះរើស្អីគេអូស្នាមានសាមានអីយេយេបាញ់ខុសបាញ់អត់ត្រូវទេតែចុះយេរៀងវល់វល់បន្តិចមកគេមានទើបចេញគេដាក់ឲ្យដោនឡូតកាលពីម៉ោង10ព្រឹកមិញបើខ្ញុំអត់តែបានធ្វើវីដេអូឃើញថាហ្គេមនេះស្នាដៃកូនខ្មែរចង់ឲ្យយើងមិនបានលេងក៏ឲ្យតែយើងគ្រាន់តែដោនឡូតទុកទៅឲ្យចំនួនដោនឡូតនោះវាឡើងទៅមានរ៉ែងនៅក្នុង Play Store បើនេះខ្ញុំដោនឡូត Play Store អានេះមានបោះក្របែកទៀតក្របែកផ្សេងដល់កអង្គឈឹងអងអានេះមិនហៅក្របែកផ្សែងមែនគ្មានមើលអីឃើញទេអូយូរថាកាប់អូកាប់ចិញ្ឈាមចិញ្ឈាមលេងក្របផ្នែកទៀតដល់កោអូហ្គេមនេះបើមើលទៅគួរឲ្យចង់សើចវិញយូរវៃចិញ្ចឹមអូមានចំមុខចំអីទៀតគេឲ្យនិយាយទៅមកវគ្គមាន4នាក់យើងម្នាក់រួចអ្នកផ្សែង3នាក់ឲ្យយើងធ្វើម៉េចបាញ់គ្នាស្លាប់ធ្វើម៉េចកាប់គ្នាកាប់ម៉េចឲ្យអស់ឈាមងាប់ងុះអស់កមើលកាប់ងាប់មួយដឺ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 កាប់មួយទៀតហើយប្រយុទ្ធជាមួយអ្នកផ្សេង3នាក់អ្នកអាចភ្ជាប់អាសិនអំរើភ្ជាប់មកវិញនិយាយទៅដាក់អសខ្មែរនេះវល់បន្តិចបើយើងដាក់អង់គ្លេសក៏វាបានដែរដាក់អង់គ្លេស
ខ្ញុំធ្លាប់មើលអង់គ្លេសទៅនេះគេប្រាប់ថាបំពេញបេសកកម្មដល់ថ្ងៃដើម្បីបានលុយប្រយ័ត្នកុំប៉ះអ្នកប្រយុទ្ធដតីនឹងកំពុងមានភ្លើងចុចប៊ូតុងដៃដើម្បីរកអាវុធបំពេញបេសកកម្មចាំថ្ងៃដើម្បីរកលុយបន្ថែមអានេះមានលុយមានទិញអាវទិញអីប្រយ័ត្នកុំប៉ះអ្នកប្រយុទ្ធនឹងកំពុងចេះភ្លើងវិឆោតព្រោះអាចធ្វើឲ្យឆ្លងគេប្រាប់ថាគេប្រាប់របៀបលេងបាទដាក់លឿនពេកមើលអត់តាននេះព្រោះអ្នកអាចឆ្លងតពីពួកគេហ្គេមនឹងដូចប្រែថាកំហឹងអ្នកវ័យឯហ្នឹងកំណត់ចំណាំមានភ្លើងសញ្ញាភ្លើងនេះមើលអត់តាននេះលោតលឿនពេកបែរជាមិនតាន់មានណាគេអំពុងអាសើចរោអ្នកលេងព្រោះហ្គេមនេះដាក់អង្គការម៉ោង10និយាយទៅខ្ញុំថតខ្ទង់ម៉ោង10ដែរដាក់ភ្លាមខ្ញុំឃើញខ្ញុំផុសក្នុង Facebook ដាក់ភ្លាមខ្ញុំដោនឡូតមកភ្លាមព្រោះខ្ញុំគិតថាហ្គេមនឹងទៅបញ្ចេញវាអត់មានណាស្កលក្រៅចង់ដោនឡូតរួចឲ្យគ្នាយើងនេះយើងក្រៅដោនឡូតចោលបានយើងអត់លេងចំពោះ App Store ខ្ញុំអត់ទាន់ដឹងគេចេញអត់ឯនោះមកឲ្យ3នាក់4នាក់នេះមានសិស្សស្អាតម្នាក់ទៀតមើលសក់កំពុងរៀបចំការប្រកួតហើយចំពោះ link ខ្ញុំនឹងដាក់ក្នុង description ខាងក្រោមក្រៅចង់ឲ្យគ្នាយើងជួយដោនឡូតហ្គេមខ្មែរយើងបង្កើតអ្វីត្បិតតែវាមិនល្អណាស់ណាយប៉ុន្តែរបស់ខ្មែរយើងគួរឲ្យគាំទ្រដោនឡូតលេងដើម្បីឲ្យអ្នកបង្កើតហ្គេមនឹងបានលុយខ្លះព្រោះបើបង្កើតមកឲ្យអត់មានណាដោនឡូតលេងអ្នកបង្កើតនោះគាត់ច្បាក់ទឹកចិត្តណាអូនេះមានដុំថ្មជួយមានកំភ្លើងបាញ់មានរណាអាអូនោះឆក់មែនណាពេលឆេះភ្លើងរត់តបុកគ្នាឆក់គ្នាពេញហ្នឹងហើយអានអាវុធមួយស្អីគេចេះចាសាមរ៉ៃកាប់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 អូមានសាមរ៉ៃមានអរណាអូនោះឆក់សេះភ្លើងដល់ពេលឆក់អូលោតទៅប៉ះគ្នាឆក់ទាំងអស់គ្នានោះកាប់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 អូអរណាអរណាអូមានក្រវ៉ាន់អូឆក់សេះភ្លើងឆក់ទៅឆក់មកនោះអូឆក់ទាំងខ្ញុំទៀតដល់ក៏ឡាមើលអាហ្គេមនេះបលេងគ្នាច្រើនគួយទៅសាយខ្ញុំអ្វីចេញឈាមបែកក្របភ្នែកដល់កោលយមានយ៉ាងមានដបមានដបអូអានោះតបងឆក់អីអីយ៉ាអូជិតញាប់ហើយតើបាត់ហើយអូទៅគេវាយជិតញាប់ក្បាលឡើងធាវខ្ញុំឆក់តគ្នាអូញាប់ឡើយញាប់ខ្ញុំបាត់សូន្យនឹងស៊ីស្អាតនេះសិស្សអរតនាវាមានឈាមស៊ីរាយបានបោះអូវាយើងឈាមវាយើងឈាមដាក់យ៉ាយ៉ាយ៉ារតនានេះរតនាអឺយូញ៉ាប់ឈ្នះអាមានបណ្ដាអូសិតតបែកក្បាលលៀនដាតអូនោះមានស្អីដាក់តែ1ម៉ែត្រទៀតនឹងហ្គេមនឹងមានប៉ុណ្ណឹងឯងអរគុណច្រើនបើសិនជានេះកុំភ្លេចជួយដោនឡូតលេងម្នាក់បន្តិចម្នាក់បន្តិចផងតាមពិតខ្ញុំដាក់លេងមួយវគ្គទៀតប៉ុន្តែលេងចាញ់តារាមួយខ្ញុំខ្ជិលធ្វើយូរខ្ញុំកាត់ត្រឹមប៉ុណ្ណឹងឯងនិយាយទៅជួយដោនឡូតឲ្យលេងផងព្រោះហ្គេមនឹងហ្គេមគុនខ្មែរយើងធ្វើយើងក្រៅជួយដោនឡូតដោនអីទៅឲ្យអ្នកធ្វើគេមានកម្លាំងចិត្តលេងខ្លះអូសំទោសមានកម្លាំងចិត្តបង្កើតហ្គេមខ្លះអរគុណច្រើនជួបគ្នាវីដេអូក្រោយទៀតអរគុណណាស់